ដីបងបងទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ណែនាំប្រាប់ពីរូបមន្តលេខលក្ខិអសរយៈពេលមួយសប្តាហ៍ដែលគ្រឿងផ្សំរបស់យើងរួមមានមីណា Natural Wine ហៀលក្រេមមួយប្រអប់ Herbal Lightening Cream មួយប្រអប់ដែលយើងហៅថាលេឡាមៀតIdol Wai Wai Ampit Cream Idol ខ្ញុំដាក់ពីប្រអប់មកបែអលចំនួនមួយប្រអប់មួយក៏អិនចំនួនមួយប្រអប់ចានស្អាតមួយនឹងសាប់ព្រាមួយមកហើយគោយើងដាក់ដំបូងយើងដាក់មីណានេះជាមុនសិនបន្ទាប់មកចាំយើងដាក់ខ្លុយគัวហើយបន្ទាប់មកទៀតយើងដាក់ទាំងអស់នេះចូលមកហើយយើងធ្វើការគោវាឲ្យសប់ហើយអញ្ចឹងខ្ញុំសូមធ្វើគោបន្តិចសិនណាចាំតិចទៀតចាំជួបគ្នាទៀតណានេះនឹងខ្ញុំបានលីរួចហើយនេះធ្វើគัวបែបនេះហើយក្លិនវាឡើងក្រអូបជួយតែម្ដងណាសូមចាប់ផ្ដើមលាបទាំងអស់គ្នាណាដើម្បីឲ្យក្លៀកយើងសម៉ត់និងទន់រលោងហើយដើម្បីភាពជឿជាក់ខ្លួនឯងទៀត